ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបខទំពាំងជាមួយនឹងសាច់ជ្រូកហើយមានទំពាំងសាច់ជ្រូកគ្រឿងផ្សំមានទឹកស៊ីអ៊ីវប៊ីចេងម្រេចខ្ទឹមសខ្ញីអំបិលទឹកត្រីហើយស្ករហើយមានប្រេងឆាហើយមានពងទាចាឥឡូវយើងចាប់តាមធ្វើទាំងអស់គ្នាបងយើងដាក់ខ្ទះបើកហ្គាសក្តៅសិនតោះមកយើងចាក់ប្រេងឆាចូលយើងដាក់ខ្ទឹមសហើយនិងខ្ញីចាំបងឲ្យឡើងឈ្ងុយយើងបានហមហើយតោះបើយើងចាក់សាច់ជ្រូកយើងមានទៅThank you.
ទៅពុះសិនណាពុះហើយបន្តមកខ្ញុំដាក់កំពែងចូលចាឥឡូវនេះខតំពាំងរបស់ខ្ញុំបានចាក់ហើយខតំពាំងជាមួយសាច់ជ្រូកចាហើយខ្ញុំចង់ពីបងប្អូនថាគ្រឿងផ្សំបើមានលើសខ្វះអីបងប្អូនអាចថែមថយតាមណាទៀតបានចាចាចាឥឡូវនេះឆ្អិនហើយខសាច់ជ្រូកជាមួយទំពាំងដាក់ពងទាក៏បានបងមាន់ក៏បានចា